បាទឥឡូវយើងបន្តមកមកចំណុចតិចទៀតបាទពាក់ព័ន្ធទៅនឹងពាក្យរឹសដែលជាប្រភេទជាញ្ញៈមានខ្សោលវិញម្ដងបាទហើយខ្ញុំមកដោផ្នត់ជាមួយនឹងផ្នត់អមឯងតិចមើលសម្រួលឲ្យបងប្អូនមើលអញ្ចឹងពាក្យរឹសខ្វាក់យើងកម្លាយជាមួយនឹងផ្នត់អង្គទៅជាកង្វាក់អញ្ចឹងរបៀបនៃការសម្រួលក៏វាមិនខុសគ្នាប្រមាណដែរណាបាទយើងមើលខ្វាក់សម្រួលខហើយនឹងកបាទហើយខ្ញុំបញ្ជាក់ទៀតថាខាងណែសម្រួលតែភ្ជញ្ជនៈឯណាបាទស្រាក់នៅក្នុងហ្នឹងបាទស្រាក់របស់ភ្នត់ដែលវាចុះកប់ទូនៅក្នុងហ្នឹងយើងអត់សម្រួលទេបាទបងប្អូនយ៉ាត់ច្រឡំកន្លែងហ្នឹងបាទដូចខ្ញុំហែកមកអញ្ចឹងបាទឥឡូវជើងវើហើយនឹងជើងវើដូចគ្នាបាទស្រាក់អាស្រាក់អាដូចគ្នាបាទកបតកកបតកដូចគ្នាអញ្ចឹងនេះអាស្រាក់នៅក្នុងនេះបាទយើងសម្រួលតែភ្ជញ្ជនៈទេស្រាក់នៅក្នុងហ្នឹងយើងអត់សម្រួលទេអញ្ចឹងយើងសល់អង្គបាទយើងនៅសល់អង្គណាបាទសល់អង្គតម្រងសសពបាទនេះប្រភេទភ្ជញ្ជនៈមានខ្យល់កន្លែងនេះខហើយនឹងកហ្នឹងយើងសម្រួលបានដោយសារនៅខាងនេះយើងលុបហចោលដោយសារវាជាប្រភេទភ្ជញ្ជនៈមានខ្យល់អញ្ចឹងអាហ្នឹងបើសិនជាមានពេលខ្ញុំនិយាយអស់ទៀតបាទឥឡូវមើលតាមធម្មតាសិនណាកុំឲ្យបងប្អូនវិញឥឡូវយើងមើលតាមធម្មតាសិនហើយមួយទៀតបាទថោថោហ្នឹងគឺប្រភេទជញ្ញៈមានខ្យល់យើងសម្រួលមួយតោព្រោះតោនិងហោបានតែជាថោណាព្រោះហោយើងលុបចោលបាទអញ្ចឹងយើងពីរហ្នឹងយើងថាថ្លឹងថ្លែងឲ្យស្មើគ្នាសិនមកខ្ញុំធ្វើតាមធម្មតាសិនដើម្បីកុំឲ្យបងប្អូនរំវែងបាទបើមានឱកាសខ្ញុំនឹងនិយាយរឿងខាងក្នុងហ្នឹងមួយទៀតបាទអញ្ចឹងសម្រួលមកបាទវោបាទនឹងវោដូចគ្នាបាទស្រាក់អើបាទស្រាក់អើដូចគ្នាអញ្ចឹងកន្លែងនេះយើងនៅសល់អង្គបាទព្រោះអានេះស្រាក់ពូអបាទនៅក្នុងតោនេះមានស្រាក់មួយហើយយើងសម្រួលតែជញ្ជនៈទេស្រាក់យើងអត់សម្រួលទេបាទអញ្ចឹងនៅសល់អង្គបាទអានេះស្រាក់នេះជញ្ជនៈតម្រងសសពបាទឥឡូវយើងមើលផ្នត់អំក៏ដូចគ្នាសម្រួលមិនខុសគ្នាប៉ុន្មានទេណាបាទឥឡូវឆសម្រួលនឹងចហេតុអីបានអញ្ចឹងថាឆនឹងមិនមកពីចនឹងហបាទចនឹងហកន្លែងនេះអញ្ចេះបាទករណីហ្នឹងពិសេសអញ្ចេះណាខ្ញុំថានឹងនិយាយអូខេអញ្ចឹងយើងដឹងហើយថាឆមកពីចនឹងហបាទកន្លែងហ្នឹងករណីហ្នឹងអញ្ចេះបាទករណីហ្នឹងពិសេសត្រង់ខុសពីអាពីខាងលើបន្តិចណាព្រោះអាពីខាងលើយើងលុបហចោលពាក្យកម្លាយយើងលុបហចោលបាត់ហើយអាពីខាងក្រោមពាក្យកម្លាយយើងអត់លុបហចោលទេមែនអត់អញ្ចឹងបាទករណីណាយើងឃើញថាផ្នត់បាទកម្លាយដែលនៅសល់ហបាទពាក្យកម្លាយមែនណាកម្លាយនេះពាក្យកម្លាយដែលនៅសល់ហដែលមិនលុបបែបនេះងាយស្រួលមែនតើអញ្ចឹងយើងសម្រួលឆឆហ្នឹងយើងសម្រួលចជាមួយនឹងហហេតុអីខាងនេះសម្រួលតែមួយខាងនេះសម្រួលពីរថានេះឆហ្នឹងបាទមកពីចនឹងហអញ្ចឹងអាពីរហ្នឹងវាស្មើគ្នាមានន័យថាម៉េចហើយបាទមានន័យថាចនឹងហវាស្មើនឹងឆបាទវាស្មើនឹងឆអាហ្នឹងវាបីដូចជាឈើពីរដុំស្មើនឹងថ្មម្ដុំអញ្ចឹងណាបើយើងថ្លឹងគីឡូគិតជាគីឡូមួយគីឡូដូចគ្នាប៉ុន្តែមួយវាពីរមែនប៉ុន្តែមួយកន្លះគីឡូមួយកន្លះគីឡូអានេះមួយមែនប៉ុន្តែវាមួយគីឡូអញ្ចឹងករណីបែបនេះខុសពីឥឡូវបន្តិចឥឡូវខ្ញុំយើងអត់មានឃើញហទេយើងសម្រួលធម្មតាខ្ញុំអត់ចង់បង្ហាញឲ្យបងប្អូនវិញតែពេលមកក្រុមនេះករណីនេះកាលណាយើងធ្វើវិធីកម្លាយទៅយើងមិនលុបហទេបើមិនលុបហពេលសម្រួលខាងនេះ1វាស្មើខាងនេះ2បាទនេះ
មានន័យថាម៉េចមានថាអសឆហ្នឹងវាស្មើចហអញ្ចឹង2ហ្នឹងវាស្មើគ្នាបើយើងលុបតែចមួយថ្លឹងជាមួយវាអត់គ្រប់ទេមានន័យថាបើអានេះ1គីឡូអានេះ1កន្លះគីឡូ1កន្លះគីឡូត្រូវអានេះ2បានស្មើនេះ1គីឡូហើយបើយើងសម្រួលតែខ្នេះតែ1មានន័យថាអានេះតែកន្លះគីឡូវាអត់ស្មើទេអានេះ1គីឡូអានេះតែកន្លះមិនស្មើគ្នាបាទព្រោះអានេះកន្លះគីឡូអានេះកន្លះគីឡូត្រូវ2បានស្មើអានេះ1អាអញ្ចឹងត្រូវសម្រួល2ចាំកន្លែងហ្នឹងណាបាទអញ្ចឹងអានេះសម្រួលឆអានេះសម្រួលចនិងហបាទតាណាទៀតអស្រៈអេសបាទស្រៈអេសនេះណាស្រៈអេសហើយនឹងស្រៈអេសនេះអញ្ចឹងយើងឃើញនៅសល់នៅសល់ហើយនៅសល់អំបាទសេកន្លែងនេះកន្លែងនេះក៏បានណាបាទយើងឃើញនៅសល់អំអំនេះបាទខ្ញុំលុបអានេះបាទអំបងប្អូនធ្លាប់បានសិក្សាមេរៀនខាងដើមហើយថាអំគឺវាស្មើគ្នាជាមួយអីបាទជាមួយអានេះបាទវាពូអយើងដាក់អំនេះទៅបាទវាពូអយើងដាក់អំទៅណាបាទហើយស្មើអានេះបាទស្មើគ្នាទេស្មើស្រួលទៅឃើញដំលើឃើញស្អំអញ្ចឹងមែនប៉ុន្តែស្អប់នេះហើយនឹងអានេះនឹងអានេះស្មើគ្នាបាទអញ្ចឹងយើងឃើញថាត្បិតតែយើងសរសេររូបអំក៏ការអានរបស់យើងអានចេញទៅអំក៏មានមឹកប្រកបនៅខាងចុងអំមកអំមកបណ្ដឹងយើងមិនថាមឹកទេយើងថាអំអំបន្លឺឡើងយើងឃើញថាមានសូអហើយនឹងម៉ោនៅក្នុងនឹងស្រាច់ត្បិតតែសរសេរអញ្ចឹងក៏ដោយអំអំការបន្លឺឡើងនៃស្រៈអំហ្នឹងគឺមានស្រៈអឬក៏ស្រៈអឬក៏ស្រៈអខ្លីឬក៏ស្រៈអប្រកបនឹងម៉ៅនៅខាងចុងគណិតទោះបីយើងសរសេរសំណេរបែបណាក៏ដោយការបន្លឺឡើងនៃពាក្យអំហ្នឹងគឺមានម៉ៅនៅខាងចុងគណិតប៉ិនគ្រាន់តែយើងមិនអានអំមកអំម៉ៅទេយើងអានអំទៅទេឬក៏អំទៅទេអញ្ចឹងសូរបស់វានៅតែមានម៉ៅខាងចុងដែរបាទអញ្ចឹងគឺស្រៈនឹងជញ្ជាអ្នកនេះដែរណាបាទឥឡូវមើលមួយទៀតបាទឈានអសឆោបាទសឆោមួយឆោមកពីអីឆោបាទឆោខាងនេះជុំហៀនអញ្ចឹងអសឆោហ្នឹងគឺមកពីចោចោនឹងហបាទខាងនោះសម្រួលតែមួយខាងនេះត្រូវថ្លឹង2ដូចខ្ញុំនិយាយអញ្ចឹងមិញអញ្ចឹងអានេះ1គីឡូអានេះ1កន្លះគីឡូមើលកន្លះគីឡូអានេះ2បានស្មើគ្នាអានេះ1ណាអញ្ចឹងអានេះសម្រួលអសចោបាទហើយនឹងហបាទបាទស្មើនោះ1បាទស្រួលតែចេញជំនះឯណាបាទបើកាលណាដំលើចេះស្រួលមើលដោយអានេះមិញវាកប់តួបងប្អូនដូចខ្ញុំបញ្ជាក់ដើមនេះវាកប់តួពិបាកមើលបាទស្រួលតែជញ្ជនះទេស្រៈនៅក្នុងនឹងដែរនេះដូចគ្នាស្រួលតែជញ្ជនះទេស្រៈនៅដែរបាទគ្រាន់តែថាយើងគេចេះវាស្រួលមើលជាអានេះកប់តួពិបាកមើលតែពេលយើងអត់បានគិតស្រួលកទៅដោយស្រៈគេទៅបាត់បាទបញ្ជាក់ថាស្រួលតែជញ្ជនះទេអានេះដូចគ្នាណាបាទអញ្ចឹងឈោស្រួលចោនឹងហបាទហើយស្រៈអាបាទនេះស្រួលស្រៈអាដែរមកបាទណោស្រួលណោដែរមកឃើញនៅសល់អំទៀតទេបាទនៅសល់អំអញ្ចឹងវាជាប្រភេទពូអោបាទវាស្មើនឹងអំនេះបាទហើយវាក៏ស្មើនឹងអំនេះដែរបាទអញ្ចឹងតម្រងសសបដូចគ្នាណាតបតែឃើញអញ្ចឹងក៏សបដែរព្រោះយើងអានអំឬក៏អំគឺផ្ដើមឡើងដោយអនឹងមកប្រកបបាត់ណាស្រៈនឹងជញ្ជនៈដដែលបាទអញ្ចឹងនេះរបៀបកម្លាយខ្លះខ្លះបាទដែលខ្ញុំបញ្ជាក់បង្ហាញប៉ុណ្ណឹងបាទបងប្អូននៅមានតើសង្ស័យអាចធ្វើការអសាក់សួរបានណាបាទអញ្ចឹងកុំឲ្យវែងពេកយើងចាំបន្តនៅមេរៀនបន្តទៀតដោយសារតែយើងផលិតវីដេអូវែងពេកវាពិបាកណាបាទអញ្ចឹងខ្ញុំសូមមកសង្ខេបខ្លីប៉ុណ្ណឹងសិនចុះអំពីរបៀបនៃការសម្រួលនៅក្នុងអំណាចចែកតម្រងសពបាទអញ្ចឹងនៅក្នុងទីនេះមេរៀននៃការសិក្សាទៅលើវិធីចម្លាយផ្នែកផ្នែកខ្មែរគឺយើងសង្ខេបប៉ុណ្ណឹងណា
ហើយយើងនឹងជួបគ្នាសាជាថ្មីម្ដងទៀតនៅមេរៀនវីដេអូខាងក្រោយទៀតបាទសូមអរគុណហើយសូមជម្រាបលា